ែននៅថ្ងៃចេញដូចដបងខ្វាយគាត់អត់គាត់ស្និទ្ធអីហេជ្រុលឯផឹកច្រើនម៉ែផឹកតអដាក់ខ្លះហ្នឹងឯងក៏ធ្វើកាត់កើអូយអាឯងកំភៃណាបេសកកម្មលើកនេះអត់ដឹងថ្ងៃណាបានជួបគ្នាទៀតទេហេសំរួលចឹងតាគឺថាការងារយើងជោគជ័យអឺឯណាលួយគូកូននោះនោះជុំចាសអសអនោះតែអានោះពីងទឹកតានេះជុំម៉ាណាហេឯដើរស្រួលមើលនេះឯងដើរស្រួលមែនដើរច្រាំងទេចុះដើរស្រួលអូយអញថាវាផឹកឲ្យខ្លាហានឲ្យចិត្តស្ងអានេះផឹកជ្រុលណាជុំអាចតាមមកមិនបែកអាចគូបែរនោះអឺអីចាអីនេះគ្រាប់ស្គាល់ជុំវាទៅលើកកតុយគោមើលអីគេឲ្យស្រែកខ្សែអូសមកអើយអូយអញហើយជុំអូអាឡូវ៉ាមិនពងលួយគូពងលួយគូបាទបានហើយអាឡូយកចេះស្ដាប់គ្នាទេអីបើមនុស្សប្រាប់ថាពងលួយគូលួយគូអីតែមកតែមកចាប់ខ្លួនចាប់អញងាប់ឡើយយីអត់ចេះស្ដាប់គ្នាមកអូចៅឡូប៊លីបាទបាទឡូខ្ញុំប៊លីមៀបសួរហើយនៅណាខ្ញុំនៅវត្តហីថ្ងៃនេះធ្វើការអត់ចុះធ្វើតាថៃថៃមកជុំមកចៅលួចគោអីចាប់បានអត់ចុះបានបងបានហើយឥឡូវនៅភ្នំណានៅផ្ទះខ្ញុំនឹងបាយឈ្មោះអីខ្ញុំម៉ៃអូម៉ៃបាទអូលេងមកនេះអូនអាចចោលលួចគូណាគេថាចោលហើយចុះខ្សែគូជាប់ណៃប៊ីកុំរៀននិយាយប្រេះផ្ដាមានឯកសារទេមានឯកសារអត់មានឯកសារបន្តតាំងឃើញចេះស្រែកហ្នឹងហ្មងឥឡូវនេះយើងត្រូវនាំឯងទៅយកទៅប៉ោះបានឡូវខ្ញុំប្រកែកមិនក៏ផ្ទះនេះសុំសរសើរមកប៉ិនស្គាល់ឡើយវាសាគ្នាឯងណែទេយល់យោគទៅណាមិនសុំវចាប់ខ្ញុំចាប់ប៉ិនអាណិតពួកម៉ាក់ខ្ញុំនោះពីរនាក់វាខំពួនវាចោលដែរមិនបាច់ចាប់វាទេណាដូចជានឹងផងThank you.
អាសួស្តីបងបងបងសុំចេញចូលខាងក្នុងបងអីចង់ទិញអីបងអីអឺបងបាយមកកន្លែងខ្ញុំនេះគឺប្រតិមកបំណងឯងបងកន្លែងខ្ញុំហ្នឹងគឺមានផលិតផលថ្មីដែលកម្ររកបានហើយអ្វីដែលពិសេសហ្នឹងគឺមានប្រម៉ូសិនទៀតបងឯងពិតជាសំណាងមែនតើណាបងដែលបាច់ចំកន្លែងខ្ញុំហ៎ហើយអ្វីដែលពិសេសគឺមានបំពាក់ម៉ាស៊ីនត្រជាក់ដែលទំនើបទំនើបប្រែមប្រែនហ្មងបងហើយអ្វីដែលពិសេសចំណុចសំខាន់បំផុតនៅក្នុងហ្នឹងគឺមានភ្លើងពណ៌គ្រប់សពបែបយ៉ាងទាំងអស់បងបើមិនជាបងពេញចិត្តកន្លែងណាគឺបងអាចយកមួយនឹងបានបងហើយនិយាយអញ្ចឹងហាងនាងលួចគេដែរអឺគឺលួចមកជុំបងបាទមើលហ៎មកជុំរបស់យកស្អីមិនតន់ចង់ងាប់ទេមិនពេញទេអីបាត់ពេញអប់លុយទៅអីខ្ញុំរាប់លុយនេះហៅម៉ូតូដូបនេះវាមានណា6 2 3 400វាអត់តន់ខ្វះ100ទៀតគឺ500ហើយអេចេញ100សោះចាហេគ្មានលុយទេមានមកឈុំពេញអត់អូអត់មកឈឺអត់ទៅគាត់ឈួតចឹងអីអប៉ិនេះមកចង់ហត់ដូចជានឹងផង